ឲ្យតែចង់ថតរូបស្អាតប្លង់ស្អាតនាំគ្នាជិះឡាន1ម៉ោង2ម៉ោងចេញពីធ្វើការនាំគ្នាទៅបើថ្ងៃសម្រាប់វិញនាំទៅដល់តែកន្លែងថតរូបនឹងនាំគ្នាចង់ពុលឡានម្ដងឥឡូវនាំគ្នាឈប់ជិះឡានពុលហើយមកដើរលេងជុំវិញផ្ទះបើនិយាយពីទេសភាពមិនចាញ់ពីកន្លែងឆ្ងាយហ្មងនៅតាមផ្លូវមានផ្កាមានទឹកហូរនិយាយទៅតែជាក់ភ្នែកម្យ៉ាងក្នុងខែ5នេះពួកខ្ញុំថែមម៉ោងឡើង3អាទិត្យមានតែមួយអាទិត្យទេដែលបានសម្រាប់ឥឡូវយើងចូលដល់ដើមខែ6ហើយចឹងដើមខែ6សប្តាហ៍នេះថ្ងៃសៅរ៍ពួកខ្ញុំនឹងក៏បានសម្រាប់មួយថ្ងៃអត់មានបានគេងផ្ទះទេនាំគ្នាមកដើរថតរូបថតផ្កាហើយបើនិយាយពីផ្កានេះវិញមិនមែននៅកន្លែងសួនទេបងប្អូនគឺនៅគេលក្ខណៈថាគេដាំនៅតាមផ្ទាំងពេលចូលដល់ខែក្តៅចឹងភាគច្រើនមានផ្កាដាំច្រើនតាមផ្ទះឬមកក៏តាមសួនតាមអីកន្លែងទាំងឡាយណាក៏មានផ្កាដែរហើយពួកខ្ញុំនេះស្រីនេះចូលចិត្តណារឿងផ្កាជាពិសេសក៏លែងឲ្យតែឃើញផ្កាហិចស្អាតនេះនាំគ្នាមកថតរូបថតអីហើយកំពុងឈរថតហ្នឹងមិនមែនឆ្ងាយទេណាម្ចាស់ផ្ទះគេនៅពីមុខហ្នឹងទេប៉ុន្តែគាត់អត់មានថាអីទេគ្រាន់តែយើងឈរថតក្បែរលបងផ្ទះគាត់យើងអត់បានកាច់ផ្កាកាច់អីគេទេមួយខែមាន4អាទិត្យអញ្ចឹងយើងធ្វើការរហូត3អាទិត្យដល់ពេលមួយអាទិត្យសម្រាប់គ្មានបានសម្រាប់នៅផ្ទះទេនាំគ្នាមកលំហែខួរក្បាលនៅកន្លែងទលេកន្លែងនេះគេស្ទូចថៃពេលដែលយើងដើរមកលេងមានខ្យល់មានអីអញ្ចឹងមានអារម្មណ៍ថាស្រស់ស្រាយមួយយ៉ាងស្រឡះខួរក្បាលអសមានភាពស្មុគស្មាញអីច្រើនហើយជាពិសេសហ្នឹងគឺបានមកថតរូបថតអីលេងហើយផ្កានៅតាមផ្លូវនិយាយថាកន្លែងណាក៏មានដែរសៅសម្រាប់អញ្ចឹងពេលព្រលឹមឡើងគឺនាំគ្នាគេងឲ្យឆ្អែតដោយសារតែព្រលឹមឡើងយើងគេងឆ្អែតល្ងាចឡើងគឺយើងនាំគ្នាដើរលេងឬមកក៏យើងញ៉ាំអីឆ្ងាញ់កម្រងថ្ងៃសៅហ្នឹងគឺនាំគ្នាទៅម៉ាតទេតែជនជាតិនេប៉ាល់ស្រីធ្វើការមួយខ្ញុំហ្នឹងគាត់បកកាខាងរោទីធ្លាកន្លែងថតកន្លែងកំសាន្តគាត់នឹងនិយាយពីថាចូលចិត្តមើលតាមម៉េកតាមអីពួកខ្ញុំហ្នឹងក៏មិនសល់ជាអ្នកដឹងដែរដោយសារយើងធ្វើការច្រើនយើងមិនសល់មានពេលដើរលេងអីដែរមានណានាំគ្នាទៅមកទៅគាត់ក៏ថាងទៅលេងកន្លែងគេស្ទូចត្រីទៅមានបឹងអីធំមួយហើយមានភ្នំមានស្ពានអីទេសភាពស្អាតហើយប្លែកដើរបារ៉ាកាន់កាមេរ៉ាបារ៉ាហ្នឹងស្ពានហ្នឹងគឺស្ពាននៅលើភ្នំគេលក្ខណៈគេធ្វើព័ទ្ធជុំវិញភ្នំហើយដើរតាមហ្នឹងហើយបើនិយាយពីអារម្មណ៍ខ្ញុំវិញពេលទៅដល់កន្លែងហ្នឹងមានអារម្មណ៍ថាស្រស់ស្រាយមួយយ៉ាងដោយសារនៅនឹងលក្ខណៈដូចជាបឹងហើយគេស្រឡាញ់គេស្ទូចត្រីហើយក៏គេមានហាងលក់កាហ្វេលក់អីរបស់អីញ៉ាំដែរនិយាយទៅប្លែកហើយខ្ញុំមកដែរមកលើកទី1ពេលដែលយើងរស់នៅជាមួយគ្នាធ្វើការជាមួយគ្នាជនជាតិផ្សេងគ្នាឲ្យតែយើងចេះស្រឡាញ់គ្នាពេលទៅណាអញ្ចឹងដើរលេងកន្លែងណាកំសាន្តហ្នឹងគឺទៅជាមួយគ្នាដូចគាត់ជនជាតិនេប៉ាល់ស្រីហ្នឹងពេលទៅនេះឡើងធ្វើអីឲ្យពួកខ្ញុំញ៉ាំនំគាត់ហ្នឹងនិយាយទៅជាប្រចាំឲ្យពួកខ្ញុំញ៉ាំហើយគាត់ហ្នឹងក៏ណែនាំកន្លែងណាដើរលេងស្អាតៗឯងពួកខ្ញុំដើរលេងជាមួយគាត់ឯងគឺសប្បាយគាត់ជនជាតិនេប៉ាល់មែនតែគាត់នេប៉ាល់គ្នាក៏គាត់ដើរលេងតែគាត់ដើរតែមួយបងប្អូនខ្មែរហ្នឹងនេះនាំគ្នាមកមើលបឹងទលេនិយាយពីថាអូយខ្យល់លហៀកមានភ្នំមួយយ៉ាងហើយអត់ប្រហែលទៅឆ្ងាយទេនាំគ្នាដើរពីផ្ទះតែបន្តិចមកដល់នៅតំបន់ដែលពួកខ្ញុំរស់នៅហ្នឹងរៀងមានកន្លែងដើរលេងច្រើនតែដោយសារពួកខ្ញុំ